ជាបឋមខ្ញុំព្រះករុណាសូមនមស្ការថ្វាយបង្គំគុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ដែលមានប្រកដីចូលស្រាប់ប្រធរតើកាលឡាយទាំងពុទ្ធបរិស័ទនៅប្រទេសអូស្ត្រាលីនៅប្រទេសកម្ពុជានិងនៅសហរដ្ឋអាមេរិកសម័យនេះម៉ោង 9:04 នាទីព្រឹកនៅទីក្រុង Brisbane អូស្ត្រាលីនេះហើយនៅម៉ោង 6:04 នាទីព្រឹកនៅប្រទេសកម្ពុជាញាតិញោមនៅអាមេរិកពេលល្ងាចខេនសាសទីស្ថាមរិសតាយម៉ោង 6:04 នាទីល្ងាចអារីសូណាឡុងបេកលីព័ញ្ញាម៉ោង 4:04 នាទីល្ងាចជាដើមបងវេលាព្រឹកនេះស្ថិតនៅក្នុងថ្ងៃ900ខែភទ្របទឆ្នាំខាលចតវាស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃច័ន្ទទី19ខែកញ្ញាឆ្នាំ2022វេលាព្រឹកនេះខ្ញុំបកអាត្មាភាពសូមអរតនេប្រធរនៅក្នុងអគិសោតមកសំដែងនៅបឋមអគិសោតណាប
បឋមអគិសោតណាអគិហ្នឹងគឺភ្លើងបឋមអគិសោតនេះជាប្រសោតដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកគម្ពីរអង្គុត្រនិកាយសត្តកនិបាតណាបេដកភា47ទំព័រ76ណាបេដកភា47ទំព័រ76ណាបឋមអគិសោតណាជាប្រសោតទី3នៅក្នុងមហាយញ្ញវគ្គទី5ក្នុងបេដកភា47ហ្នឹងបឋមអគិសោតជាប្រសោតដែលព្រះអង្គទ្រង់សម្ដែងអំពីភ្លើងក្នុងទីនេះគឺព្រះអង្គសម្ដែងអំពីភ្លើង7ប្រការណែហើយសួរសុទ្ធញាតិញោមទាំងអស់គ្នាបាទភ្លើង7ប្រការទី1គឺរាគៈគិណាភ្លើងគឺរាគៈទី2តោសៈគិភ្លើងគឺតោសៈទី3មោហៈគិភ្លើងគឺមោហៈទី4អាហុណយៈគិភ្លើងគឺអាហុណយៈបុគ្គលទី5កហបតិគិភ្លើងគឺបុគ្គលជាម្ចាស់ផ្ទះទី6តខណយៈគិភ្លើងគឺតខណយៈបុគ្គលទី7កត្ថគិភ្លើងអស់ទាំងភ្លើងអស់ហ្នឹងហើយចឹងភ្លើងទាំង7ប្រការនេះខ្ញុំប្រកាសអាត្មភាពមិនបានអត្ថាធិប្បាយទាំង7ទេគោលបំណងដែលត្រូវលើកយកមកអត្ថាធិប្បាយហ្នឹងគឺយកតែចំណុចទី4មួយទេណាបានដល់អាហុណយគិភ្លើងគឺអាហុណយបុគ្គលអាហុណយបុគ្គលមានន័យថាបុគ្គលដែលគួរទទួលនៅគ្រឿងសក្ការៈបូជាអាហុណយបុគ្គលនៅក្នុងទីនេះគឺបានដល់មេត្តាបិតាណាមេត្តាបិតាណាអញ្ចឹងភ្លើងទាំង7ប្រការហ្នឹងខ្ញុំអាត្មាមិនបានអត្ថាធិប្បាយទាំង7ទេសូមប្រគេនជម្រាបជូនបញ្ជាក់ម្ដងទៀតណាណាគោលបំណងគឺលើកយកមកតែមួយទេគឺអាហុណយគិទេណាកណាគុណចាស់ញាតិញោមស្ដាប់នៅពាក្យនេះហើយក៏យើងយកមកគិតពិចារណាធម្មតាពាក្យថាភ្លើងគឺមាននៅសភាពក្តៅណាមាននៅអាការៈក្តៅបើឆេះអ្វីហើយគឺរលាយនៅរបស់ទាំងអស់នោះមានន័យថាបើឆេះផ្ទះគឺកំទេចផ្ទះចោលបើឆេះព្រៃក៏កំទេចព្រៃចោលណាបើឆេះខោអាវឬក៏ឆេះសម្ភារៈប្រើប្រាស់ផ្សេងផ្សេងអាហ្នឹងគឺថាខូចកំទេចទីអស់ភ្លើងឆេះណាហ្នឹងវាតែភ្លើងណាដែលមានតួនាទីសម្រាប់ដុតអវ័យមួយធ្វើឲ្យអវ័យនោះឯងគឺឆេះខ្ទេចអស់ទៅអាហ្នឹងភ្លើងដោយយើងឃើញប្រហែលថ្ងៃកន្លងទៅនេះមានភ្លើងឆេះច្រើននៅខាងភ្នំពេញខ្លះនៅតាមខេត្តខ្លះ
ភ្លើងឆេះហ្នឹងហើយឆេះផ្ទះឆេះឃ្លាំងស្តុកអីវ៉ាន់ស្តុកអីវ៉ាន់ឆេះឃ្លាំងឡានឆេះរោងចក្រឆេះអីអីផ្សេងផ្សេងទៀតច្រើនពេលដែលភ្លើងឆេះគឺថាវត្ថុសម្ភារៈរបស់ទាំងអស់នោះគឺត្រូវឆេះទាំងអស់ត្រូវឆេះទាំងអស់គឺធ្វើឲ្យវិនិច្ឆ័យហើយទៅធ្វើឲ្យវិនិច្ឆ័យហើយណាអីភ្លើងជារួមមកគឺថាបើយើងប្រើត្រឹមត្រូវបានជាប្រយោជន៍តែបើយើងប្រើមិនត្រឹមត្រូវទេនឹងធ្វើឲ្យវិនាសធ្វើឲ្យវិនាសណាពាក្យថាប្រើត្រឹមត្រូវមានន័យថាយើងអាចយកភ្លើងទៅដុតដាំបាយដាំស្លដែរងាយដាំទឹកដាំដុតសម្រាប់ប្រើប្រាស់អីផ្សេងទៀតដូចរដូវកាលកាន់បិណ្ឌជុំបិណ្ឌអីចឹងទៅក៏ដុតឆ្អើអន្សោវិចស្ងោអន្សោមស្ងោអីចឹងទៅហើយចង់យកទៅដុតសម្រាមនៅមុខផ្ទះហើយឆេះអស់កុំឲ្យវាស្មុកក្រោកអីចឹងអ្នកធ្វើចំការកាត់ព្រៃកាត់អីសម្រាប់ឲ្យវាស្លាស់ដីយកមកដាំដំណាំអីក៏យកភ្លើងហ្នឹងទៅដុតណាឲ្យឆេះសម្រាមឆេះឈើដែលកាត់កំតិកកំទីអស់ហើយចឹងទៅដើម្បីសម្រួលដល់ការធ្វើចំការអីចឹងទៅអាហ្នឹងគឺគេប្រើដើម្បីបានជាប្រយោជន៍ណាគេប្រើដើម្បីបានជាប្រយោជន៍ប៉ុន្តែបើថាប្រើមិនត្រឹមត្រូវប្រើខុសអាហ្នឹងធ្វើឲ្យវិនាសធ្វើឲ្យវិនាសប្រយោជន៍ទាំងណាដូចជាយកភ្លើងទៅដុតផ្ទះយកភ្លើងទៅដុតខ្ទមស្រែឬក៏យកភ្លើងទៅដុតរោងចក្ររោងអីចឹងវិនាសអស់អត់មានសល់ទេពេលខ្លះយើងឃើញប្តីប្រពន្ធឆ្លោះគ្នាគេខឹងគ្នាដល់គេខឹងគ្នាប្តីនោះយកភ្លើងទៅដុតផ្ទះឆេះខ្ទេចអស់មានសល់អីអើឆេះផ្ទះអីវ៉ាន់នៅក្នុងផ្ទះឆេះទាំងអស់ណាមានណាលើកតាន់មានណាជញ្ជូនតាន់មានណាហើយអ្នកខ្លះកូនអ្នកកូនខ្លះខំម៉ែឲ្យយកភ្លើងទៅដុតផ្ទះក៏មានដែរឆេះខ្ទេចមានសល់ដែរអញ្ចឹងប្រើផ្លូវខុសគឺវាធ្វើឲ្យវិនិច្ឆ័យហោចអញ្ចឹងហើយនឹងយកទៅប្រើដុតផ្សេងផ្សេងទៀតអីអញ្ចឹងគឺយើងឃើញហើយមើលដោយអ្នកខ្លះចងពីគ្នាព្យាបាទគ្នាពេលដែលម្ចាស់ផ្ទះកំពុងតែដេកនៅក្នុងផ្ទះប្រពន្ធកូនដេកក្នុងផ្ទះហ្នឹងនោះគ្នាយកភ្លើងទៅលួចអិចទៅយកឆេះណាខ្ទេចខ្ទីអស់ក៏មានដែរហើយយើងមើលព័ត៌មានកាលពីឆ្នាំមុននោះកន្លងទៅនោះប្តីនោះមិនដឹងថាមានកំហឹងអីជាមួយប្រពន្ធកូនអីចឹងហ្នឹងចងប្រពន្ធកូនជាប់គ្នានៅក្នុងផ្ទះហ្នឹងហើយដុតភ្លើងឆេះតែឆេះប្រពន្ធកូនស្លាប់អស់ណានឹងវិញចឹងកូនចាស់ញាតិញោមការដែលប្រើខុសអាហ្នឹងគឺវាធ្វើឲ្យឆេះចឹងឆេះវានេះហេតុហើយអស់ណាបើប្រើត្រូវវាប្រយោជន៍យ៉ាងណាមិញណាយ៉ាងណាមិញនេះនិយាយអំពីរឿងឪពុកម្ដាយនេះដែលឪពុកម្ដាយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងហើយកូនចាស់ញាតិញោមក៏បានស្ដាប់បានសិក្សាមករឿយរឿយហើយពុកម្ដាយជាអ្នកមានគុណដល់កូនប្រុសស្រីអ្នកមានគុណរបស់កូនប្រុសស្រីដែលមិនអាចគណនាបានណា
ជាអនេកបកាគុណគុណច្រើនជាអនេកជាអនន្តគុណគុណដែលរាប់មិនអស់ជាអបមាណគុណគុណដែលមិនអាចប្រមាណបានទេណាមិនអាចប្រមាណបានទេគុណមេត្តាបេតាដែលមានចំពោះកូនប្រុសស្រីហ្នឹងគឺថាច្រើនមែនតែនដែលព្រះពុទ្ធព្រះអង្គទ្រង់សម្ដែងណាថាมันអាចរៀបរាប់អស់ទេគ្រាន់តែថាការឧបមាអីច្រើនជាអនេកច្រើនជាអនន្តអីហ្នឹងអាហ្នឹងគ្រាន់ឧបមាឲ្យយើងស្ដាប់ថាផែនដីទាំងមូលហ្នឹងណាតែណាផែនដីទាំងមូលយកមកធ្វើជាក្រដាស់អីយកភ្នំសេនេរុកមកធ្វើជាដងបាការយកទឹកសមុទ្រមកធ្វើជាទឹកបាការចាតែអំពីគុណមេត្តាបេតាតើតអស់ទឹកសមុទ្រហ្នឹងក៏វាមិនអស់គុណម៉ែឪដែរអាហ្នឹងលោកប្រៀបធៀបចឹងណាតែណាចឹងមេត្តាបេតាហ្នឹងពុទ្ធព្រះអង្គទ្រង់សម្ដែងថាជាអហោណយគិតែណាណាភ្លើងគឺអហោណយបុគ្គលនឹងអហោណយបុគ្គលយើងនិយាយអំពីព្រះសម្មាសម្ពុទ្ធឬក៏ព្រះភិក្ខុសង្ឃជាអហោណយបុគ្គលណាបុគ្គលដែលគួរទទួលនៅគ្រឿងសក្ការៈបូជារបស់មនុស្សទេវតាព្រមទាំងឡាយចំណែកមេត្តាបៃតាជាអហោណយបុគ្គលជាបុគ្គលដែលគួរទទួលនៅគ្រឿងសក្ការៈបូជារបស់កូនប្រុសស្រីទាំងឡាយណាក្នុងព្រះអត្ថកថាលោកបានបញ្ញុលថាមេត្តាបៃតាដែលជាអហោណយបុគ្គលព្រោះជាអ្នកមានឧបការៈច្រើនដល់បុត្រធីតាសមគួរជាអ្នកទទួលនៅគ្រឿងសម្រាប់បូជារបស់បុត្រធីតាត្រង់ដែលចាត់ទុកមេត្តាបៃតាដូចជាភ្លើងព្រោះថាបើកូនប្រុសស្រីប្រព្រឹត្តឆ្កឹមឆ្កូងប្រព្រឹត្តខុសចំពោះមេត្តាបៃតារមែងទៅកើតនៅក្នុងអបាយភូមិ4មាននរកជាដើមហើយត្រូវឆេះនៅក្នុងនរកមានអវជ័យនរកជាដើមអញ្ចឹងទៅណានឹងដែលចាត់ទុកមេត្តាបៃតាដូចជាភ្លើងនេះកាលណាបើកូនប្រុសស្រីប្រព្រឹត្តខុសចំពោះមេត្តាបៃតាគឺនឹងដល់នៅសេចក្តីទុក្ខនឹងដល់នៅសេចក្តីវិនាសអន្តរាយទាំងបច្ចុប្បន្នទាំងទៅក្នុងបរលោកទៅអញ្ចឹងណាយើងត្រូវស្ដាប់ឲ្យយល់ពាក្យហ្នឹងណាមិនមែនមេត្តាបៃតាហ្នឹងជាអ្នកឲ្យទោសកំហុសដល់កូនទេមិនមែនមេត្តាបៃតាធ្វើបាបកូនឬក៏ថាតាមដុតកូនអីនោះទេក៏ប៉ុន្តែតោកំហុសដែលកូនប្រុសស្រីប្រព្រឹត្តខុសចំពោះមេត្តាបៃតាដោយកាយក្តីដោយវាចាក្តីដោយចិត្តក្តីណាដោយកាយមានការណាមើលងាយដោយការវាយប្រហារដោយការបៀតបៀនដោយដំបងឬក៏ដោយដំដីដោយណាគ្រឿងសត្រាណាមួយណាវាយធ្វើបាបមេត្តាបេតាឲ្យដល់នៅសេចក្តីទុក្ខលំបាកមានរបួសមានស្នាមបាក់ដៃបាក់ជើងអី
ជាដើមរហូតដល់កូនប្រុសស្រីខ្លះសម្លាប់មាតាបិតាទៀតនឹងតាមផ្លូវកាយនោះតាមផ្លូវវាចាមានការប្រើពាក្យសម្ដីអសរោះកំរោះកំរើយណាប្រមាថមាក់ងាយមាតាបិតាជេរប្រតិចប្រដាសាមាតាបិតាជាដើមអញ្ចឹងទៅហើយតាមផ្លូវចិត្តមានការចងគំនុំជាមួយមាតាបិតាមាននៅគំនិតគិតព្យាបាទមាតាបិតារបស់ខ្លួនក៏មានកូនប្រុសស្រីខ្លះនោះអញ្ចឹងតោកំហុសទាំងឡាយដែលកើតឡើងណាក្នុងចិត្តរបស់កូននេះដែលប្រព្រឹត្តអាក្រក់ដោយកាយវាចាចិត្តចំពោះមាតាបិតានេះណាតែណាគឺថាតោកំហុសនោះឯងដែលតាមដុតតាមបុតកូនប្រុសស្រីប្រៀបបានដូចជាភ្លើងដែលតាមឆេះអញ្ចឹងណាប្រៀបបានដូចជាភ្លើងតាមឆេះអញ្ចឹងណាធ្វើឲ្យកូនប្រុសស្រីនោះឯងដែលប្រព្រឹត្តអាក្រក់ចំពោះមាតាបិតាអស់ជីវិតទៅត្រូវធ្លាក់នរកឆេះនៅក្នុងនរកអីអញ្ចឹងបើថារួចផុតពីនរកមានទោសដែលមិនទាន់អស់មានបាបកម្មដែលឲ្យផលមិនទាន់អស់ត្រូវកើតជាប្រែត្រូវកើតជាទេរិឆានអីទៀតចឹងទៅចឹងណាដឹងដែលមាតាបិតាលោកប្រៀបដូចជាភ្លើងកាលណាបើកូនប្រុសស្រីប្រព្រឹត្តខុសចំពោះមាតាបិតាហើយនឹងមានទោសមានទោសគឺទោសដែលប្រព្រឹត្តខុសនឹងឯងតាមដុតកូនប្រុសស្រីនោះទៀតមិនមែនមិនអើតាមដុតទេហើយណាមិនមែនមិនអើតាមដុតទេចុះណាកូនប្រុសស្រីដែលប្រព្រឹត្តល្អជាមួយមាតាបិតាបានបន់ច្រើនណាបានបន់ច្រើនណាលោកប្រៀបដូចជាយកភ្លើងទៅប្រើត្រឹមត្រូវអញ្ចឹងអញ្ចឹងណាទាំងណាយកភ្លើងទៅប្រើត្រឹមត្រូវដុតដាំបាយស្លោបានបាយបានសម្លមកហូបឆ្អែតយកភ្លើងទៅដុតឆ្អើអីអញ្ចឹងទៅដើម្បីបាត់រងាអីអញ្ចឹងទៅដោយអ្នកមានណាផ្ទៃពោះឆ្លងតលេអីពីដើមគេឆ្អើតែភ្លើងហ្នឹងឯងណាដុតដើម្បីបានជាប្រយោជន៍ដល់ការឆ្អើអីអញ្ចឹងទៅណាហើយប្រើការបានជាប្រយោជន៍ផ្សេងផ្សេងទៀតអាហ្នឹងគឺល្អតែល្អដូចកូនប្រុសស្រីដែលដឹងគុណមាតាបិតាប្រតិបត្តិល្អចំពោះមាតាបិតាចិញ្ចឹមបីបាច់ថែរក្សាមាតាបិតាទំនុកបម្រុងមាតាបិតាដោយបច្ច័យ4អីជាដើមអញ្ចឹងទៅគឺថាបានបន់ច្រើនជាអណែកมันអាចរាប់អស់ទេបងនោះហ្នឹងហើយបានច្រើនណាស់ឃើញណាអាហ្នឹងគឺការប្រតិបត្តិត្រឹមត្រូវចំពោះមាតាបិតាគឺបានបន់ច្រើនរីឯអ្នកដែលប្រតិបត្តិខុសចំពោះមាតាបិតាបានបាបច្រើនដែរទេណាណែបានបាបច្រើនដែរហើយណាកូនចាស់ញាតិញោមសិក្សាមើលរឿងសម័យពុទ្ធកាលក្តីសម័យបច្ចុប្បន្នកាលនេះក្តីអាហ្នឹងគឺថាអ្នកប្រព្រឹត្តខុសចំពោះមាតាបិតាគឺមានទោសច្រើនណាស់ឃើញណាយើងមើលសម័យប្រពុតដូចជាមិត្តវិន្ទកកុមារអីចឹងប្រព្រឹត្តខុសចំពោះម្ដាយខ្លួនឯងណាតែណាម្ដាយមានកូនតែមួយនោះឯងមិនមែនតែអ្នកក្រអីណាមានស្រុកស្ដំមានទ្រព្យសម្បត្តិច្រើនណាហើយកូននោះចង់ទៅធ្វើចំនួនតាមសំពើជាមួយពាណិជ្ជផ្សេងផ្សេងនោះ
ម្ដាយហាមឃាត់មិនអោយទៅនឹកឃើញថាកូនមានតែមួយខ្លៃលោមានអន្តរាយអីហើយណាមួយទ្រព្យសម្បត្តិក៏មិនខ្វះដែរអញ្ចឹងក៏ហាមឃាត់កូនមិនអោយទៅកូននោះចេះរឿងរស់មិនស្ដាប់ពាក្យទូន្មានព្រានបដាមិនស្ដាប់ម្ដាយនិយាយស្ដីអីទេណាពេលនោះជំនះចេះតែទៅហើយម្ដាយនោះក៏មិនអោយកូនទៅចាប់កូនកូនក៏វះដួលកូនក៏វះម្ដាយដួលត្រឡប់ត្រលិនហើយរត់កន្លងម្ដាយទៅហ្នឹងដោយការប្រមាថណាទាំងណាដោយការមើលងាយណាទាំងណាមិនត្រឹមតែមិនស្ដាប់ទេគឺថាធ្វើឲ្យម្ដាយហ្នឹងមាននៅសេចក្ដីលំបាកតាមផ្លូវកាយនិងលំបាកតាមផ្លូវចិត្តទៅទៀតណាហ្នឹងហើយពេលដែលកូនហ្នឹងចោះសំពៅទៅមានអីសំពៅគឿងនៅកណ្ដាលសមុទ្រហ្នឹងគេចាប់ស្លាកទៅក៏ស្លាកហ្នឹងធ្លាក់ទៅលើមិត្តវិន្ទកៈលើទី1លើទី2លើទី3អញ្ចឹងទៅក៏គេដឹងថាមិត្តវិន្ទកៈជាមនុស្សកាលៈកណ្ដីជាមនុស្សមិនល្អអញ្ចឹងទៅក៏គេណាដាក់ណាកំណត់ឈើឲ្យមិត្តវិន្ទកៈកុមារហ្នឹងដែតនៅក្នុងសមុទ្រម្នាក់ឯងទៅហើយដែលទៅដល់ឋាននរកតង្រោះណាអុសតិនរកហ្នឹងទៅដល់ក៏សោយទុកលំបាកនៅឋាននរកតង្រោះតែម្ដងតែឃើញសត្វនរកមួយគេកំពុងតែទូលកងចាក់ខៃនៅលើក្បាលស្មានតែជាមកត់ណាសុំគេមកទូលគេមិនអោយផងប៉ុន្តែជាតង្វល់គេគេអោយមកមានស្អីកងចាក់ហ្នឹងក៏វល់ខៃក្បាលដូចយើងដែកខួងអញ្ចឹងដល់នៅសេចក្តីຕົកលំបាកធ្ងន់ធ្ងរមែនតើណាតែត្រែកយំនៅឋាននរកណាអានឹងសង្ខេបសេចក្តីមកថាការប្រព្រឹត្តខុសចំពោះមេត្តានេះគឺថាមានទោសអញ្ចឹងតែដូចជាភ្លើងអញ្ចឹងណាប៉ះគេថាប្រើខុសអាហ្នឹងគឺមានទោសណាអញ្ចឹងកូនប្រុសស្រីប្រព្រឹត្តខុសចំពោះមេត្តាក្តីបីតាក្តីគឺមានទោសត្រូវធ្លាក់នរកទាំងរស់ដូចជាមិត្តវិន្ទកៈក៏មានឬក៏ស្លាប់ទៅត្រូវឆេះនៅក្នុងអវជ័យនរកអីឬក៏ត្រូវឆេះនៅក្នុងនរកណាមួយក៏មានព្រោះតែការប្រព្រឹត្តខុសចំពោះមេត្តាបេតាមើលដូចជាប្របាទអចិត្តសតោវេទេហើយបុតអីចឹងណាប្រព្រឹត្តខុសចំពោះបេតារបស់ខ្លួនណាព្យាយាមសម្លាប់បេតារបស់ខ្លួនជាធម្មកៈរាជប្របាទពំពិសាជាព្រះសតាបណ្ឌបុគ្គលផងចាជាបេតាផងព្យាយាមសម្លាប់បេតារបស់ខ្លួនទីបំផុតទៅសម្លាប់បាទដោយបំណងមែនណាពេលដែលបេតាស្លាប់ទៅអាខ្លួនឯងណាប្រពន្ធនោះក៏កើតកូននៅក្នុងយប់នោះដែរពេលដែលគេមកប្រាប់ថាភរិយាប្រសូតកូនក៏នឹកឃើញអាចិត្តហ្នឹងវាមានការស្រឡាញ់កូនខ្លាំងមែនទែនក៏នឹកឃើញដល់ឪពុករបស់ខ្លួនឯងគឺប្របាទពំពិសាដែលជាបិតារបស់ខ្លួនឯងហ្នឹងគាត់ថាបិតារបស់អញក៏ជាស្រឡាញ់អញដូចដែលអញស្រឡាញ់កូនអញចឹងដែរគេក៏សួរចង់ដោះលែងបិតាពីគុកវិញសួរអ្នកបំរើទៅក៏គេប្រាប់ថាបិតាហ្នឹងសោយទីវង្គត់យកបាញ់ហើយគ្រាន់តែឮប៉ុណ្ណឹងសម្លាប់ទៀតណាងើបឡើងដឹងខ្លួនសម្លាប់សម្លាប់ច្រើនដងមែនទែនណាហើយក្នុងមួយជីវិតហ្នឹងគឺថាមាននៅសេចក្តីក្តៅក្រហាយរហូតដល់អស់ជីវិតទៅត្រូវធ្លាក់ទៅឆេះនៅក្នុងលោហៈកំភីនរកទាំងព្រោះណាអានឹងប្របាទចិត្តតតោវេទេហើយបុតទាំងប្រព្រឹត្តខុសចំពោះបិតារបស់ខ្លួនឯងដោយការប្រមាថសេពកប់មនុស្សខុសសេពកប់មកទេវតាហើយក៏ព្យាយាមសម្លាប់បិតារបស់ខ្លួនឯងរហូតដល់បិតាសោយទីវង្គតទៅណាខ្លួនឯងមានតោ
ផ្ទំមិនលក់ទេពេលយប់អីហ្នឹងផ្ទំមិនលក់ទេដូចភ្លើងអាបច្ច័យនរោចឆាប់ឆេះមកទាំងរស់អញ្ចឹងទៅណាដឹងអាចិតតសតោវេទេហើយបុណ្យហ្នឹងពេលដែលអស់ជីវិតទៅត្រូវធ្លាក់ទៅក្នុងនរោដែរទៅអញ្ចឹងជាការបញ្ជាក់ថាមេត្តាបិតាហ្នឹងគឺប្រៀបដូចជាភ្លើងអញ្ចឹងកាលណាបើកូនប្រុសស្រីប្រព្រឹត្តខុសជាមួយមេត្តាបិតាដោយការប្រហាដោយដំបងក្តីដោយបាត់ដៃក្តីដោយដុំដៃក្តីដោយគ្រឿងសត្រាក្តីឲ្យមានរបួសស្នាមក្តីឲ្យដល់នៅសក្តីទុកលំបាកក្នុងបច្ចុប្បន្នក្តីឬក៏ឲ្យដល់នៅសក្តីស្លាប់ក្តីអាហ្នឹងគឺថាបើថាសម្លាប់ដល់ថ្នាក់សម្លាប់ទៀតអាហ្នឹងត្រូវតន់អន្តរកម្មត្រូវធ្លាក់នរកឆេះនៅក្នុងអាចារ្យនរកហើយបើថាបៀតបៀនដោយគ្រឿងសត្រាដោយដំបងដោយអីជាដើមធ្វើឲ្យគាត់នឹងបាក់ដៃបាក់ជើងឬក៏ធ្វើឲ្យគាត់នឹងដល់នៅសេចក្តីទុក្ខក៏វេទនាណាមួយក្នុងបច្ចុប្បន្ននឹងក៏មានទោសច្រើនដែរមានទោសច្រើនដែរកូននឹងឯងត្រូវទទួលនៅសេចក្តីទុក្ខទាំងបច្ចុប្បន្នទាំងទៅក្នុងបាក់លលោទាំងណាអដឹងមេត្តាបិតាហ្នឹងទាំងគឺប្រៀបដូចជាភ្លើងឲ្យតកូនប្រុសស្រីប្រព្រឹត្តខុសគឺមានទោសច្រើនហើយខ្ញុំណាត់អាត្មាលើកយកចំណុចនេះមកនិយាយនឹងព្រោះតែចង់សពផ្សាយដើម្បីបានជាពោតបានជាធម្មទានសម្រាប់ឲ្យកូនប្រុសស្រីពិចារណាព្រោះថាតាមការមើលឃើញព័ត៌មានជារៀងរាល់ឆ្នាំណាយើងមិននិយាយតែរៀងរាល់ខែយើងនិយាយរៀងរាល់ឆ្នាំចុះតែឃើញកូនប្រុសស្រីខ្លះសម្លាប់មាតាបិតារបស់ខ្លួនកូនប្រុសស្រីខ្លះវាយធ្វើបាបមាតាបិតារបស់ខ្លួនកូនប្រុសស្រីខ្លះជេរប្រមាថមាតាបិតារបស់ខ្លួនកូនប្រុសស្រីខ្លះមិនដឹងគុណមាតាបិតាធ្វើបាបមាតាបិតាឲ្យដេញមាតាបិតាចេញពីផ្ទះទៀតហើយកូនប្រុសស្រីខ្លះមិនមែនដេញទេគឺថាយកទៅចោលតែម្ដងណែអានឹងអានឹងដែលថាប្រព្រឹត្តខុសចំពោះមេត្តាបិតារបស់ខ្លួនហ្នឹងមានទោសធ្ងន់ណាស់តែមានទោសធ្ងន់ណាស់មើលម្សិលមិញអីឃើញព័ត៌មានណែឃើញព័ត៌មានផ្សាយកូនហ្នឹងវាយម្ដាយខ្លួនឯងតែណែវាយម្ដាយខ្លួនឯងដោយដំបងរស្មីណែដោយដើមរស្មីដំបងរស្មីហ្នឹងវាយម្ដាយធ្វើបាបម្ដាយខ្លួនឯងរបួសធ្ងន់តែណែយកទៅអ្នកស្រុកគេទៅទៅជួយបើសិនជាអ្នកស្រុកគេមិនទៅជួយតន់បើអាចដល់ថ្នាក់សម្លាប់ម្ដាយខ្លួនឯងតាមមើលណាកូនប្រុសហ្នឹងអាយុ20ឆ្នាំ21ឆ្នាំណាឃើញពលរដ្ឋមានគេសរសេរហ្នឹងអ្នកខ្លះសរសេរដាក់20ឆ្នាំអ្នកខ្លះសរសេរដាក់21ឆ្នាំកូនប្រុសហ្នឹងប្រហែលជាណាសេពកົບមិនល្អផឹកស៊ីអីរាល់ថ្ងៃមិនធ្វើការងារអីម៉ែទូនមានព្រៀនបដៅនិយាយថាអីហើយបានជាខឹងម្ដាយខ្លួនឯងហើយដល់ថ្នាក់វាធ្វើបាបម្ដាយខ្លួនឯងរបួសធ្ងន់ធ្ងរអ្នកស្រុកគេជួយនាំយកទៅសង្គ្រោះនៅ MNT ពេទ្យណោះហើយកូនហ្នឹងក៏ត្រូវសមត្ថកិច្ចគេចាប់យកទៅណាអប់រំដាក់គុកដាក់ចង្វាក់អីចឹងទៅអាហ្នឹងរឿងបច្ចុប្បន្នតោះបច្ចុប្បន្នគឺត្រឹមតែគុកចង្វាក់អីប៉ុណ្ណឹងក៏ប៉ុន្តែតោះទៅក្នុងបរលោកនោះទាំងណាតោះបច្ចុប្បន្នឯងគុកចង្វាក់ហើយប៉ុន្តែសង្គមគេស្អប់ខ្ពើមគេតេះឌីលអីសពគ្រប់អាហ្នឹងយើងឃើញជាក់ស្ដែងហើយក្នុងបច្ចុប្បន្ននេះទាំងហើយបាប
ត្រូវឲ្យផលទៅក្នុងបរលោកទៀតហ្នឹងហើយធ្វើបាបម្ដាយខ្លួនឯងវាធ្វើបាបម្ដាយខ្លួនឯងរហូតដល់របួសធ្ងន់ត្រូវសង្គ្រោះនៅនៃមន្ទីរពេទ្យឯណោះហើយកូនប្រុសស្រីខ្លះនោះវាយម្ដាយឪពុកខ្លួនឯងបាក់ជើងបាក់ដៃអឺបែកមុខបែកមាត់កូនប្រុសស្រីខ្លះធ្លាប់ឃើញព័ត៌មានអឺកាត់ជើងកាត់ដៃម្ដាយឪពុកខ្លួនឯងក៏មានដែរណាទាំងអានឹងសាហាវដល់ម្លឹងទាំងសាដល់ម្លឹងនឹងដែលជាការបញ្ជាក់ថាកាលណាបើប្រើភ្លើងខុសអានឹងគឺធ្វើឲ្យវិនិច្ឆ័យហើយប្រើភ្លើងខុសណាទាំងធ្វើឲ្យវិនិច្ឆ័យយ៉ាងណាកូនប្រុសស្រីដែលប្រព្រឹត្តខុសចំពោះម្ដាយឪពុករបស់ខ្លួននេះគឺត្រូវមានទោសធ្ងន់ណាស់ទាំងបច្ចុប្បន្នក៏ត្រូវទទួលទោសក្នុងបច្ចុប្បន្នអីណាហើយទៅក្នុងបរលោកត្រូវឆេះនៅក្នុងនរកអីយ៉ាងណាយ៉ាងណាអាហ្នឹងគឺទៅតាមកម្លាំងកម្មដែលកូនប្រុសស្រីនោះប្រព្រឹត្តអាក្រក់ចំពោះមាតាបិតាណាអាហ្នឹងជារឿងពិតដែលតែងតែកើតមាននៅក្នុងសង្គមកម្ពុជាយើងណាយើងមិននិយាយពីជាតិសាសន៍ដតីទេជាតិសាសន៍ដតីក៏មានដែរមិនមែនមានតែជាតិសាសន៍ខ្មែរទេតែខ្ញុំនៅអាត្មាចង់និយាយតែជាតិសាសន៍ខ្មែរទេដើម្បីឲ្យកូនខ្មែរស្ដាប់ហើយយកទៅពិចារណាណាយកទៅពិចារណាហើយញាតិញោមចូលស្ដាប់ការ live នេះក៏ចែករំលែកវីដេអូតតគ្នាទៅដើម្បីបានជាប្រយោជន៍ក្រែងលោមានកូនប្រុសស្រីចូលស្ដាប់អីចឹងទៅបានដឹងតាមាតាបៃតានោះលោកប្រៀបដូចជាភ្លើងកាលណាបើប្រព្រឹត្តខុសចំពោះមាតាបៃតាដូចយកភ្លើងទៅប្រើខុសអញ្ចឹងណាគឺដល់នៅសក្តិវិនិច្ឆ័យហើយយកភ្លើងទៅដុតផ្ទះយកភ្លើងទៅដុតស្រែចម្ការអីដែលកំពុងមានស្រូវអីហ្នឹងខ្ទេចអស់គ្មានសល់អីទេហ្នឹងហើយតែបើថាយកភ្លើងទៅប្រើត្រឹមត្រូវដើម្បីស្លោជាតាហ្នឹងបាត់ជាប្រយោជន៍យ៉ាងណាកូនប្រុសស្រីដែលប្រព្រឹត្តខុសចំពោះមាតាបិតាមានទោសធ្ងន់មានបាបច្រើនតែបើកូនប្រុសស្រីប្រព្រឹត្តល្អចំពោះមាតាបិតាបានបន់ច្រើនវិញណាផ្ទុយគ្នាអញ្ចឹងផ្ទុយគ្នាអញ្ចឹងណានឹងការអធិប្បាយនៅក្នុងអគិសោតណាបឋមអគិសោតណាហើយខ្ញុំណាត់អាត្មាគិតថាមិនអោយវែងពេកទេហើយចង់និយាយតាក់ទងជាមួយពីអប់រំចាតប្រហែលជាថ្ងៃស្អែកអីហ្នឹងខ្ញុំនៅអាត្មាលើកយកនៅពីអប់រំរិះរិះណាដូចជាច្បាប់គោរពមាតាបិតាអីអញ្ចឹងទៅយកមកនិយាយអប់រំតាមពាក្យកំណាបខ្លះទៅដើម្បីឲ្យណាក្មេងៗស្ដាប់ទៅឆាប់យល់ចាស់ចាស់ក៏ស្ដាប់យល់ដែរណាខ្ញុំបាសក់នៅខាងសៀមរាបណាខ្ញុំសរសេរក្រិនតាជាការចូលរួមជាធម្មទានឬក៏សំណួរព្រោះអាត្មាឆែកមើលបាទបងណាហើយខ្ញុំនៅខាងនោះបានទៅវត្តរាល់ថ្ងៃដែរខ្ញុំបងនៅខាងទីក្រុងសៀមរាបណាមានជាតិមានទុកណាឃើញចំណងជើងឈ្មោះខ្ញុំដាក់ក្នុង Facebook ហ្នឹងអាហ្នឹងគ្រាន់តែជាឈ្មោះសរសេរតែឈ្មោះពិតប្រកបមិនអញ្ចឹងទេបងខ្ញុំសរសេរថាពិតណាស់លោកម្ចាស់អាយុកាន់តែអាយុខៃអាយុកាន់តែខៃចុះ
កិលេសរបស់សត្វកាន់តែមានច្រើនក្នុងសន្តានម្ល៉េះហើយមានការខុសឆ្គងច្រើនចំពោះឪពុកម្ដាយហើយពួកក្មេងនោះភាគច្រើនមិនស្ដាប់នៅព្រះធម៌ផងទេតែណាត្រូវហើយយងអ្នកដែលស្ដាប់ធម៌រៀនធម៌ស្ដាប់ធម៌បានទទួលនូវចំណេះដឹងអញ្ចឹងច្រើនតែប្រតិបត្តិល្អចំពោះមាតាបិតាមេត្តាបេតុបដ្ឋានឹងអីចឹងណាបំរើមេត្តាបិតាបានល្អប្រតិបត្តិតបគុណអីទំនុកបំរុងចាំមេត្តាបិតាបានល្អអញ្ចឹងទៅតែកូនប្រុសស្រីដែលមិនដែលរៀនធម៌មិនដែលបានស្ដាប់ធម៌ហើយមិនបានសេពគប់សប្បុរសទៀតទៅសេពគប់តែអសប្បុរសនាំឲ្យប្រព្រឹត្តធ្វើនៅអំពើអាក្រក់នាំឲ្យប្រព្រឹត្តធ្វើនៅទុច្ចរិតផ្សេងផ្សេងរហូតដល់ប្រព្រឹត្តខុសចំពោះមេត្តាបិតាខ្លួនទៀតអានឹងគឺមានតោធន់ណាស់ព្រោះនឹងតាមមើលឃើញព័ត៌មានរឿយរឿយហ្នឹងហើយហើយត្រូវនឹងសម័យនេះផងសម្បូរទៅដោយការប្រព្រឹត្តនៅអបាយមុខមែនតើណាហ្នឹងណាសម្បូរដោយការប្រព្រឹត្តអបាយមុខហ្នឹងគឺថាច្រើនមែនតើព្រោះច្រើនមែនតើការប្រព្រឹត្តសេពគ្រឿងស្រវឹងការសេពគ្រឿងញៀននឹងហើយសេពគប់បាបអមិតហើយសេពគប់គ្រឿងស្រវឹងសេពគប់គ្រឿងញៀនណារឿងល្បែងភ្នាល់អីហ្នឹងហើយយើងនិយាយបាយមុខមានល្បែងស្រីល្បែងស្រាល្បែងភ្នាល់សេពគប់បាបអមិតចឹងទៅតែយើងនិយាយមើលរាល់ថ្ងៃនេះនិយាយពីថាល្បែងភ្នាល់វិញគឺច្រើនមែនតើឥឡូវឃើញរដ្ឋាភិបាលបង្កើតច្បាប់បន្ថែមទៀតហើយរឹតបន្តឹងរឹតបន្តឹងឲ្យស្មត្ថកិច្ចគ្រប់ស្ថាប័នគ្រប់ខិតក្រុងទាំងអស់ចាប់លបែងស៊ីសងខុសច្បាប់អីឃើញ2ថ្ងៃនៅភ្នំពេញគឺថាកងក្រាបទីកន្លែងច្រើនមែនទែនលបែងស៊ីសងខុសច្បាប់ហ្នឹងហ្នឹងហើយទាំងក្មេងទាំងចាស់ប្រព្រឹត្តហ្នឹងហើយលបែងផ្សេងផ្សេងទៀតអីអូច្រើនណាស់ហើយក្មេងៗក៏សេពគ្រឿងញៀនច្រើនគ្រឿងញៀនហ្នឹងចាប់បានទាំងតោនទាំងតោនទាំងគីឡូទាំងគីឡូខ្លះលែងនាំចូលមករាប់រយគីឡូរាប់រយតោនហ្នឹងក៏មានដែរហើយច្រើនគ្រឿងញៀនលក់ដោយស្ករក្រឹបដែរតំបន់ខ្លះលក់ដោយស្ករក្រឹបអញ្ចឹងអញ្ចឹងក្មេងៗញៀនក៏ច្រើនហើយបើដើរផ្លូវហ្នឹងហើយម៉ែឪនិយាយមិនស្ដាប់ទេម៉ែឪទោះមានព្រមផ្ដាំស្ដាប់ទេមើលងាយម៉ែឪរហូតដល់សម្លាប់ម៉ែឪក៏មានដែរណាព្រោះតែការប្រព្រឹត្តអបាយមុខនោះឯងហ្នឹងអញ្ចឹងអញ្ចឹងសរុបមកថាកូនប្រុសស្រីទាំងឡាយដែលប្រព្រឹត្តអាក្រក់ចំពោះមាតាបិតាគឺមានទោសធ្ងន់ណាស់ប្រៀបបានដូចជាយើងយកភ្លើងទៅប្រើខុសអញ្ចឹងវាមានទោសច្រើនធ្វើឲ្យវិនាសទ្រព្យសម្បត្តិអីជាដើមអញ្ចឹងយ៉ាងណាការប្រព្រឹត្តខុសចំពោះមាតាបិតានេះគឺថាវិនាសពូជមនុស្សវិនាសពូជទេវតាវិនាសបរិស័យត្រូវបានទៅព្រះនិព្វានវិនាសនៅសេចក្តីសុខទាំងជាសេចក្តីសុខរបស់មនុស្សទាំងជាសេចក្តីសុខរបស់ទេវតាគឺត្រូវវិនិច្ឆ័យអស់ដោយសារតែការប្រព្រឹត្តខុសចំពោះមាតាបិតារបស់ខ្លួននោះឯងចឹងណាសំខាន់យើងត្រូវយល់ដឹងថាម៉ែឲ្យជាព្រះរបស់ខ្លួនត្រូវគោរពត្រូវប្រតិបត្តិត្រូវបូជាហ្នឹងគឺជាការត្រឹមត្រូវតាមធម៌របស់ព្រះសម្មាសម្ពុទ្ធចឹងណាដឹងប៉ុណ្ណឹងចុះណាខ្ញុំណាអាត្មា
ពញ្ញុលពធោនៅព្រឹកវេលាព្រឹកនេះតកតងទៅជាមួយនៅបឋមអគិសោតជាបសុតទី3នៅក្នុងមហាយញ្ញវគ្គទី5ដែលមានសម្ដែងនៅក្នុងគម្ពីរអង្គុត្រនិកាយសតកនិបាតណា3ភាគ47ទំព័រ76ទាំងគាត់ចាស់ញាតិញោមមានពេលវេលាឬក៏មានសភៅបើកមើលទៅក្នុង3ភាគ47ទំព័រ76ភ្លើង7យ៉ាងណាតែខ្ញុំនៅថ្មអធិប្បាយតែមួយទេគឺអធិប្បាយទី4ទាំងអាហោនយគិនឹងភ្លើងគឺអាហោនយបុគ្គលអាហោនយបុគ្គលគឺបុគ្គលដែលគួរទទួលនៅគ្រឿងសក្ការៈបូជាអាហោនយបុគ្គលក្នុងទីនេះគឺបានដល់មេដាបេដាដែលប្រៀបដូចជាភ្លើងណាកូនប្រុសស្រីប្រតិបត្តិល្អបានបន់ច្រើនណាកូនប្រុសស្រីប្រតិបត្តិល្អចំពោះមេដាបេដាបានបន់ច្រើនបើប្រតិបត្តិខុសចំពោះមេដាបេដាមានទោសត្រូវធ្លាក់នរកដូចភ្លើងត្រូវឆេះវិញអស់ចឹងទៅណាហ្នឹងហើយប៉ុណ្ណឹងណាបាទសូមបញ្ចប់ហើយសូមប្រគេនបន់ដល់ប្រធារានុធារៈគ្រប់ប្រអង្គជូនបន់ឲ្យញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាជ្រះថ្លាអនុមោទនាបានចំណែកបនធម្មទាននៅវេលាព្រឹកនេះគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាទាំងសូមអនុមោទនាសូមលៀបកាណាគុណចាស់លៀងញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណឹងប្រគេនពរជូនពរគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនា